ស្លាវផលលើកពេលជំនុំជម្រះក្តីក្រុមស្ត្រីក្លាហាននិងក្រុងប្រកាសក្តីលោកអាលិចនៅសប្តាហ៍ក្រោយគណៈបេះដូងជាតិក្រុងសមអន្តរាគមពីស្ថានទូតអាមេរិកករណីក្រសួងមហាផ្ទៃយឺតយ៉ាវចុះបញ្ជីក្រុមយុវជនអះអាងថាប្រិយសហគមន៍ចំនួន3នៅក្នុងខេត្តក្រចេះកំពុងរងការកាប់ទន្ទ្រានយ៉ាងធ្ងន់ធ្ងរឯកក្រុមភ្នំពេញបញ្ជូនជនសង្ស័យ2នាក់ដែលជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿងគ្រឿងញៀន760គីឡូរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីតកតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ Covid-19 អ្នកជំងឺ Covid-19 ចំនួន7នាក់ទៀតបានស្លាប់ក្នុងនោះ5នាក់មិនបានចាក់វ៉ាក់សាំងករណីឆ្លងថ្មីមានចំនួន85នាក់ដែលបានមកពីលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេគិតតាមព្រឹកថ្ងៃទី3ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត11,900នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង115,000នាក់ចំណែកករណីស្លាប់ដោយសារជំងឺ COVID-19 វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,800 នាក់គិតត្រឹមថ្ងៃដដែលនេះចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញគិតត្រឹមថ្ងៃទី2ខែវិច្ឆិកាម្សិលមិញក្រសួងសុខាភិបាលថារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋដែលមានអាយុពី18ឆ្នាំឡើងបានជិត 100% ក្នុងចំណោមអ្នកដែលត្រូវចាក់ចំនួន10លាននាក់ចំណែកកុមារអាយុពី6ឆ្នាំទៅដល់17ឆ្នាំចាក់បាន 99% ក្នុងចំណោមអ្នកដែលត្រូវចាក់4លាននាក់ជាមួយគ្នានេះក្រសួងសុខាភិបាលអនុញ្ញាតឲ្យប្រើប្រាស់ថ្នាំព្យាបាលជំងឺ COVID-19 មួយដែលមានឈ្មោះថា Molnupiravir ក្នុងគ្រាអាសន្ននេះចារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសចុះថ្ងៃទី3ខែវិច្ឆិកាថាថ្នាំនេះផលិតនៅប្រទេសឥណ្ឌាជាប្រភេទថ្នាំគ្រាប់សម្រាប់ប្រើប្រាស់តែក្នុងអំឡុងពេលគ្រោះអាសន្នសុខភាពសាធារណៈនៃជំងឺ COVID-19 និងក្រុមមនុស្សអាទិភាពតែប៉ុណ្ណោះលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមរបបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលោកហ៊ុនសែនឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងតែពឹងផ្អែកខ្លាំងបំផុតនោះអាចនឹងឈរជាបង្អែកការពាររបបលោកហ៊ុនសែនបានរឹងមាំជារៀងរហូតដែរឬទេចាសសូមលោកនាងរងចាំស្ដាប់បទវិភាគអំពីរឿងនេះពុស្ដាដោយលោកជុនច័ន្ទបុត្រនៅពេលបន្តិចទៀតនេះចា។លោកនាងជាទីមេត្រីងាកមកសំណុំរឿងសកម្មជនសង្គមនិងបរិស្ថានឯនេះវិញស្លាឧធបើកស្លាធរភ្នំពេញបានលើកពេលសំណុំលើកយកសំណុំរឿងពីរដាច់ដោយឡែកពីគ្នាដោយយកមកជំរះនៅថ្ងៃទី3ខែវិច្ឆិកានេះចាក់ក្នុងនោះជាសំណុំរឿងរបស់ក្រុមស្ត្រីក្លាហានតាក់ទងទៅនឹងការប្រមូលផ្ដុំគ្នាតវ៉ានៅមុខស្ថានទូតចិនរីឯមួយទៀតនោះគឺជាសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញគឺលោកអាលិចតើតាក់ទងទៅនឹងបញ្ហានេះស្លាវធរក្រងប្រកាសសាលក្រមសំណុំរឿងលោកអាលិចនៅសប្តាហ៍ក្រោយប៉ុន្តែសំណុំរឿងក្រុមស្ត្រីក្លាហានវិញត្រូវបានលើកពេលទៅតាមសំណើរបស់មេធាវីចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះប្រធានក្រុមប្រឹក្សាជំនុំជម្រះស្លាវធរភ្នំពេញលោកប្លង់សំណាងសាកសួរក្រុមស្ត្រីក្លាហានបានបន្តិចអំពីអង្គហេតុនៃការប្រមូលផ្ដុំតវ៉ានៅមុខស្ថានទូតចិនកាលពីថ្ងៃ23តុលាឆ្នាំ2020ប៉ុន្តែការសាកសួរលម្អិតទៀតនោះនឹងត្រូវធ្វើនៅពេលក្រោយពីព្រោះសវនាការនេះត្រូវបានភាគីជនជាប់ចោតនិងមេធាវីស្នើសុំពន្យាពេល
មេធាវីការពារក្តីឲ្យក្រមស្ត្រីក្លាហានលោកសំសុគង្គប្រាប់បញ្ជាអសីសរីថាមូលហេតុនៃការស្នើសុំពន្យាពេលនេះគឺដោយសារក្រមប្រឹក្សាជំនុំជម្រះបានបើកសវនាការរឿងក្តីផ្សេងទៀតធ្វើឲ្យសល់ពេលតិចតួចសម្រាប់សំណុំរឿងកូនក្តីរបស់លោកលោកបញ្ជាក់ថាសំណុំរឿងនេះមានជនជាប់ចោទច្រើនអ្នកដូច្នេះការប្រើពេលវេលាដ៏ខ្លីដើម្បីជំនុំជម្រះនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកូនក្តីរបស់លោកសាលាតោគួរតែទុកពេលវេលាឲ្យបានវែងដើម្បីឲ្យកូនក្តីដែលមានចំនួនច្រើនមានពេលវេលាគ្រប់គ្រាន់ក្នុងការការពារខ្លួនឯងក្នុងការបង្ហាញបតាំងហើយក៏ដូចជាពេលវេលាសម្រាប់មេធាវីក្នុងការការពារក្តីបាត់កណ្ណាសាលាតោគាត់បើកសវនាការក្នុងរយៈពេលខ្លីហើយលឿនពេកវាប៉ះពាល់ដល់សិទ្ធិទទួលបាននៅសវនាការមួយត្រឹមត្រូវនឹងយុត្តិធម៌របស់ជនជាប់ចោទអញ្ញាធិបតនីគាបានបញ្ជូនក្រមស្ត្រីក្លាហានដែលធ្លាប់ទាមទារយុត្តិធម៌សង្គមមានដូចជាលោកស្រីហុងអានលោកស្រីលឹមសានលោកស្រីយ៉យស្រីមុំលោកស្រីប៉ៃរ៉េនលោកស្រីសានស្រីនៀតនិងសមាជិកគណៈបកប្រឆាំងម្នាក់ទៀតគឺលោកតុននិមលទៅកាន់ស្លោតោអញ្ញាធិបតេបានអនុញ្ញាតឲ្យក្រុមគ្រួសារជន់ជាប់ឃុំទាំងនោះបានសាកសួរសុខទុក្ខនិងបង្ហាញក្តីនឹករលឹកដល់គ្នាទៅវិញទៅមកកូនស្រីរបស់លោកស្រីយ៉យស្រីមុំគឺលោកស្រីឃុំស្រីលាក់ថ្លែងថាការចាប់ប្រកាន់និងឃុំខ្លួនម្ដាយលោកស្រីអរិយាពេលជាង1ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌លោកស្រីស្នើឲ្យសាលាឧទ្ធរណ៍ទម្លាក់ចោលបទចោទប្រកាន់និងដោះលែងម្ដាយរបស់លោកស្រីព្រមទាំងសកម្មជនដទៃទៀតឲ្យមានសេរីភាពវិញគាត់ជាប្រជាពលរដ្ឋជាកសិករហើយយកគាត់មកដាក់គុករយៈពេល1ឆ្នាំដោយរងនូវភាពអយុត្តិធម៌ខ្ញុំមិនទទួលយកបានទេភាពអយុត្តិធម៌លើប្រជាពលរដ្ឋតុលាការក្រុងភ្នំពេញបានកាត់ទោសក្រុមស្ត្រីក្លាហាននិងសមាជិកគណៈបកសង្គ្រោះជាតិសរុប9នាក់ក្នុងនោះរួមទាំងមន្ត្រីគណៈបកប្រឆាំងម្នាក់ផងគឺលោកហូវ៉ាន់ឲ្យជាប់ពន្ធនាគារចន្លោះពី12ខែដល់20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងផ្ដាំគំនិតក្នុងអំពើញុះញង់ពាក់ព័ន្ធទៅនឹងការតវ៉ាដោយសន្តិវិធីនៅខាងមុខស្ថានទូតចិនកាលពីឆ្នាំ2020តាក់ទងទៅនឹងសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោក Alexandro Gonzalez Davidson វិញក្រុមប្រឹក្សាជំនុំជម្រះស្លាវតោបានបើកសវនាការចប់សពគ្រប់នៅថ្ងៃទី3ខែវិច្ឆិកានេះមេធាវីការពារក្តីឲ្យលោក Alex គឺលោកសំចម្រើនប្រាប់វិទ្យុអសីសេរីថាតំណាងមហាអយ្យការបានស្នើដល់ក្រុមប្រឹក្សាជំនុំជម្រះឲ្យតម្កល់សារក្រមផ្ដន់ទាទូសលោក Alex ទុកជាបានការដដែលគណៈមេធាវីបានការពារថាសកម្មភាពរបស់លោកអាលិចមិនមែនជាអំពើល្មើសច្បាប់ដោយការចោទប្រកាន់នោះឡើយលោកបញ្ជាក់ថាសាលាឧទ្ធរណ៍សម្រាប់យកថ្ងៃទី12វិច្ឆិកាជាថ្ងៃប្រកាសសាលដីកាតុលាការក្រុងភ្នំពេញបានកាត់ទោសកំបាំងមុខលោកអាលិចដាក់ពន្ធនាគារចំនួន20ខែពីបទផ្សំគំនិតក្នុងអំពើញុះញង់គណៈសកម្មជនមេដាធម្មជាតិ3នាក់ទៀតរួមមានលោកថនរដ្ឋាកញ្ញាឡុងគុន្ធានិងកញ្ញាភួនកែវរស្មីត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពី18ខែដល់20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមស្លាវតោភ្នំពេញបានបើកសវនាការសួរដេញដោលសកម្មជនទាំង3រួចហើយកាលពីថ្ងៃទី19តុលាហើយគ្រងប្រកាសសាលដីកានៅថ្ងៃទី5វិច្ឆិកាខាងមុខជុំវិញសំណុំរឿងរបស់សកម្មជនបរិស្ថានសង្គមនិងសកម្មជននយោបាយនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតជំរុញឲ្យសាលាឧទ្ធរទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកជាប់ឃុំទាំងនោះឲ្យមានសេរីភាពឡើងវិញលោកបញ្ជាក់ថាសហគមន៍ជាតិនិងអន្តរជាតិក្នុងនោះរួមទាំងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងបានវាយតម្លៃថាករណីទាំងនេះជាការបង្ក្រាបទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋនឹងជាសំណុំរឿងដែលមានចរិតនយោបាយជាជាងការអនុវត្តច្បាប់ដោយត្រឹមត្រូវខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាក់ក្នុងរយៈពេល10ខែចុងក្រោយនេះមានអ្នកសារព័ត៌មានសរុបចំនួន81នាក់បានទទួលរងនឹងការធ្វើទុកបុកម្នេញក្នុងរូបភាពផ្សេងផ្សេងគ្នាដូចជាការចាប់ខ្លួនការគំរាមកំហែងការប្តឹងផ្តល់ទៅតុលាការនិងការបៀតបៀនផ្លូវភេទជាដើមចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មានចំនួន17នាក់ត្រូវបានសម្លាប់ដោយសារតែការបំពេញការងាររបស់ពួកគេអុក្រិតកម្មប្រឆាំងអ្នកសារព័ត៌មាននិងការធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មានដែលនៅតែបន្តកើតមានជាហូរហែនេះគឺធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភយ៉ាងខ្លាំងជាងនេះទៅទៀតជនដៃដល់ដែលប្រព្រឹត្តអំពើទាំងនេះមកលើអ្នកសារព័ត៌មានតែងតែរួចខ្លួនពីសំណាញ់ច្បាប់ដែលបង្កើតឲ្យមានជានិរន្តរភាពនិងប៉ះពាល់
ល់សេរីភាពសវត្ថិភាពនិងភាពឯករាជ្យនៃអ្នកយកព័ត៌មាននៅក្នុងស្ថានភាពបែបនេះតើភាគីពាក់ព័ន្ធគួរធ្វើអ្វីខ្លះដើម្បីបញ្ឈប់អំពើនីតិរដ្ឋភាពនិងការធ្វើទុកបុកម្នេញទៅលើអ្នករាយការណ៍ព័ត៌មានបែបនេះចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍មួយរបស់លោកមួងណារ៉េតជាមួយនឹងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងសិទ្ធិមនុស្សជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសចូលរនាងជាទីមេត្រីចាក់ក្រៅពីលោកនាងទស្សនាការផ្សាយផ្ទាល់របស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នេះលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់25ម៉ែត្រចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាស់ស្ថាបនិកគណៈបកបេដងជាតិអះអាងថាគណៈបកនេះកំពុងធ្វើសកម្មភាពតស៊ូនយោបាយផ្នែកការទូតជាមួយបណ្ដាប្រទេសជាមិត្តដើម្បីជំរុញទៅក្រសួងមហាផ្ទៃអនុញ្ញាតចុះបញ្ជីឲ្យគណៈបកនេះបានធ្វើសកម្មភាពនយោបាយបានចាអ្នកវិភាគសង្កេតឃើញថាបើគណៈបកនយោបាយដែលគណៈបកកណ្ដាលអំណាចមើលឃើញថាអាចមានលោកសំរងស៊ីឬលោកកឹមសុខានៅពីក្រោយនោះគណៈបកទាំងនេះទំនងជាពិបាកនៅក្នុងការធ្វើសកម្មភាពនយោបាយចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចា ចលនានាងជាទីមេត្រីចាតតងទៅនឹងស្ថានភាពអ្នកសារព័ត៌មានវិញចាអ្នកសារព័ត៌មានដែលនាងខ្ញុំបានរាយការណ៍ជូនលោកនាងមុននេះបន្តិចនេះគឺតតងទៅនឹងថារយៈពេល10ខែចុងក្រោយនេះគឺអ្នកសារព័ត៌មានសរុប81អ្នកដែលទទួលរងនឹងការធ្វើទុកបុកម្នេញនៅក្នុងរូបភាពផ្សេងផ្សេងគ្នាដូចជាការចាប់ខ្លួនការគំរាមកំហែងនិងការប្តឹងប្តល់ទៅតុលាការរួមទាំងការបៀតបៀនផ្លូវភេទជាដើមថាតើស្ថានភាពអ្នកសារព័ត៌មានយ៉ាងណានោះចានៅពេលនេះយើងមានអ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមួងណារ៉េតដែលលោកជាអ្នកសម្ភាសជុំវិញបញ្ហានេះហើយឥឡូវនេះខ្ញុំសូមជួបជាមួយលោកមួងណារ៉េតបន្តិចសិនថាតើលោកមានចំណុចអីខ្លះដែលនឹងយកមកជម្រាបជូនលោកនៅចាស់នេះខ្ញុំសូមជម្រាបសួរលោកណារ៉េតចា បាទសូមជម្រាបសួរសុខសប្បាយខ្ញុំសូមអធិស្ឋានដែរដោយសារតែល្អល្អួនបច្ចេកទេសទីដោយសារបាក់ម៉ៃបាត់ម៉ៃទៅខ្លាចឆ្លងឥឡូវនេះក៏មានការឆ្លងតែមិនអាចលឺតោះតាបានអឺបាទសូមជម្រាបសួរហើយនៅរាត្រីនេះគឺយើងនឹងមានវាគ្មិនពិសេសចំនួន2រូបដែលនឹងឡើងមកជជែកពិភាក្សាគ្នាលំអិតពីរឿងនីតិរដ្ឋភាពតើតទៅនឹងបទអក្រិតប្រឆាំងទៅនឹងអ្នកសារព័ត៌មានចំណុចសំខាន់ដែលត្រូវជជែកគ្នាក្នុងរយៈពេល30នាទីពីម៉ោង8កន្លះដល់ម៉ោង9ហ្នឹងគឺយើងផ្ដោតទៅលើថាតើអ្វីដែលជាបញ្ហាប្រឈមធំបំផុតដែលប្រឈមអ្នកសារព័ត៌មានសប្ដាហ៍ដែលពួកគាត់មិនអាចបំពេញវិជ្ជាជីវៈរបស់ខ្លួនឲ្យឯករាជ្យនិងដោយសេរីបានហើយទី2តកតងនឹងយន្តការនិងប្រព័ន្ធច្បាប់ហ្នឹងតើវានៅមានភាពឆក់ល្វែងខ្វះចន្លោះអីទៀតហើយត្រូវការពង្រឹងយ៉ាងម៉េចទៀតដើម្បីជួយដោះស្រាយបញ្ហាទាំងនេះឲ្យបានហើយមួយទៀតហ្នឹងនិយាយពីសារៈសំខាន់នៅក្នុងវិស័យសារព័ត៌មានឯករាជ្យនិងសារព័ត៌មានជាទូទៅសម្រាប់ការសម្រេចចិត្តដល់ប្រជាពលរដ្ឋនឹងអ្នកធ្វើនយោបាយអីគោលនយោបាយអីផងនឹងចុងក្រោយជាដំណោះស្រាយថាតើអ្វីគួរតែជាច្រកចេញដើម្បីកុំឲ្យបញ្ហាទាំងអស់នេះកើតមានតទៅទៀតនោះដើម្បីបានប្រយោជន៍ទាំងអស់គ្នាដល់យុតិធម៌សង្គមផងដល់សេរីភាពសារព័ត៌មានផងនោះបានចាអរគុណច្រើនលោកណារ៉េតដែលលោកឡើងមកជម្រាបជូនលោកនាងអំពីចំណុចគន្លឹះសំខាន់ៗនៅក្នុងការពិភាក្សានៅពេលបន្តិចទៀតនេះចាហើយសូមលោកនាងរងចាំទស្សនាកិច្ចសម្ភាសន៍របស់លោកណារ៉េតជុំវិញស្ថានភាពអ្នកសារព័ត៌មាននេះនៅពេលបន្តិចទៀតចាសូមជម្រាបលាលោកត្រឹមប៉ុណ្្នេះសិនចាច
ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងស្ថានភាពនៃបញ្ហាជនសង្ស័យពាក់ព័ន្ធនឹងរឿងគ្រឿងញៀនឯនេះវិញសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនបញ្ជូនខ្លួនជនជាតិវៀតណាមចំនួនម្នាក់គឺវ័យ26ឆ្នាំនិងជនជាតិខ្មែរម្នាក់វ័យ20ប្រៃ25ឆ្នាំទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តតាមនីតិវិធីនៅថ្ងៃទី3ខែវិច្ឆិកាបន្ទាប់ពីចុះស្រាវជ្រាវរកឃើញថាជនសង្ស័យទាំងពីរនាក់លួចកែច្នៃនិងជួញដូរគ្រឿងញៀនសរុបជិត60គីឡូក្រាមនៅក្នុងទីតាំងមួយកន្លែងក្នុងសង្កាត់បឹងកេងកងមួយខណ្ឌកេងកងបឹងកេងកងរាជធានីភ្នំពេញអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកបង្ក្រាបគ្រឿងញៀនលោកម៉ាក់ជីតូប្រាប់វិទ្យុអាស៊ីសេរីថាបទល្មើសគ្រឿងញៀនដែលសមត្ថកិច្ចចាប់បាននេះភាគច្រើនជាក្រុមអ ுக ្រិតជនបញ្ជូនគ្រឿងញៀនពីតំបន់ត្រីកោនមាសនាំចូលពីខាងប្រទេសឡាវនិងឆ្លងកាត់កម្ពុជាដើម្បីនាំចេញទៅប្រទេសទី3មានដូចជាថៃវៀតណាមចិនតៃវ៉ាន់អូស្ត្រាលីនិងសហរដ្ឋអាមេរិកជាដើមលោកបញ្ជាក់ថាសមត្ថកិច្ចនៅតែបន្តតាមស្វែងរកមេខ្លោងផលិតនិងជួញដូរគ្រឿងញៀនទាំងនោះនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសហការជាមួយប៉ូលីសអន្តរជាតិដើម្បីនាំខ្លួនឧក្រិដ្ឋជនមកផ្ដន្ទាទោសតាមច្បាប់បើទោះបីជាយ៉ាងណាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ាងគឹមអេងយល់ឃើញថាបញ្ហាគ្រឿងញៀននៅតែមិនចេះថមថយនៅទីក្រុងនិងជនបទដាច់ស្រយាលនេះគឺដោយសារតែការអនុវត្តច្បាប់ទន់ខ្សោយដែលធ្វើឲ្យមេឈ្មួញជួញដូរគ្រឿងញៀននៅតែមានសេរីភាពអាចធ្វើអាជីវកម្មបានដដែលលោកយល់ថាអាជ្ញាធរមានសមត្ថកិច្ចបន្តស្វែងចាប់ខ្លួនមេជួញដូរគ្រឿងញៀនធំធំដែលសំងំលាក់ខ្លួនក្នុងប្រទេសយកមកដាស់ទោសតាមច្បាប់ដើម្បីឲ្យខាងតែបានដើម្បីបញ្ឈប់ការចែកចាយគ្រឿងញៀននៅទូទាំងប្រទេសក្នុងរយៈពេល9ខែក្នុងឆ្នាំ2021នេះអាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធសំណុំរឿងគ្រឿងញៀនជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង 1,000 គីឡូក្រាមក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេសជាង 200 នាក់ទៀតពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀននៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីងាកមកបញ្ហាក្រមយុវជននៅនេះវិញពួកគេបានអះអាងថាប្រិយសហគមន៍ចំនួន3នៅក្នុងខេត្តក្រចេះកំពុងទទួលរងនឹងការកាប់ទន្ទ្រានយ៉ាងធ្ងន់ធ្ងរនិងអាចឈានទៅរកការបាត់បង់ទាំងស្រុងនៅពេលដ៏ខ្លីខាងមុខនេះការលើកឡើងបែបនេះគឺធ្វើឡើងក្រោយពេលដែលពួកគេចុះស៊ើបអង្កេតស្ថានភាពប្រិយសហគមន៍ទាំងនោះនៅរយៈពេល4ថ្ងៃកាលពីសប្តាហ៍មុនចាប់ពីរដ្ឋធានី Washington លោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះក្រមយុវជននិងប្រជាសហគមន៍បានដឹងថាបើទោះបីជាពួកគេបានផ្សព្វផ្សាយរបាយការណ៍ឲ្យរកឃើញផុសតាងជាច្រើនបង្ហាញពីសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍ភ្នំសេះខុសច្បាប់អស់រាប់ពាន់ហិកតាក្តីក៏មិនទាន់ឃើញអាជ្ញាធរខេត្តក្រចេះចោះដោះស្រាយនៅឡើយទេជាច្រើនខែមកហើយប៉ុន្តែផ្ទុយទៅវិញសកម្មភាពកាប់បំផ្លាញព្រៃសហគមន៍នេះនៅតែបន្តបាត់បង់អស់ជាង100ហិកតាជាថ្មីទៀតនៅរយៈពេលជាង6ខែចុងក្រោយនេះមន្ត្រីចងក្រងសហគមន៍របស់សមាគមបណ្ដាញយុវជនកម្ពុជាលោកអូឡាទីនបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី3ខែវិច្ឆិកាថាមកទល់ពេលនេះមានលំនៅឋានខុសច្បាប់ដែលបរិយចំណុះស្រុកសង់ក្នុងព្រៃសហគមន៍ភ្នំសេះបានកើនឡើងជាង50ខ្នងបន្ថែមទៀតសរុបទាំងអស់គឺមានជាង140ខ្នងហើយរីឯសកម្មភាពកាប់ទន្ទ្រានដីព្រៃធ្វើជាកម្មសិទ្ធិនៅតែបន្តកើតមានជាច្រើនបណ្ដាលឲ្យដីព្រៃរាប់រយហិកតាបានបាត់បង់ជាថ្មីទៀតលោកបានបន្ថែមថាបើទោះបីជាពលរដ្ឋរកឃើញបល្មើសព្រៃឈើទ្រង់ទ្រាយធំហើយរីឯការតញ្ញាធោស្រុកសម្បូរឲ្យជួយដោះស្រាយក៏ប៉ុន្តែអាញាធោបាយជាឆ្លៃថាមិនដឹងរឿងរ៉ាវនេះទេបាទសណ្ឋសាគមភ្នំសេះយើងស្នើសូមអំពាវនាវឲ្យអាញាធោខេត្តកញ្ចេះធ្វើការអនុវត្តច្បាប់ហើយគុំនិយាយថាមិនដឹងព្រោះបញ្ហានឹងគឺជាបញ្ហាធំហើយដីរពពន់ហេតាត្រូវបានកាប់ទន្ទ្រានរស់នៅយ៉ាងណាធិបតីអាញាធោបែរជាមិនដឹងប៉ុន្តែពីមុនថាមិនដឹងទៅចោះប៉ុន្តែឥឡូវបន្ទាប់ពីដឹងហើយគឺត្រូវតែដោះស្រាយបញ្ហានឹងពីព្រោះបើសិនជាមិនដោះស្រាយទេព្រៃសាគមនឹងគឺបាត់បង់រូបរាងហើយហើយមួយទៀតនៅពេលដែលព្រៃសាគមបាត់បង់តើអ្នកណាអ្នកទទួលខុសត្រូវកាលពីចុងខែតុលាកន្លងទៅក្រុមយុវជន5នាក់និងប្រជាសហគមន៍8នាក់បានចុះស៊ើបអង្កេតដល់មូលដ្ឋាននៅក្នុងតំបន់ព្រៃសហគមន៍ភ្នំសេះប្រទះឃើញដាំឈើផលិតយកទឹកនៅសល់ចុងក្រោយដែលអ្នកភូមិអាស្រ័យផលក៏កំពុងប្រឈមការកាប់ដួលអស់ជាច្រើនដើមដើម្បីយកឈើលក់បែបអនាធិបតេយ្យក្រុមយុវជនថាសកម្មភាពកាប់ឈើធំៗបន្សល់ទុកចុងក្រោយនៅក្នុងព្រៃសហគមន៍នេះកំពុងបំផ្លាញចម្រុះសត្វព្រៃកម្ររនៅ
រួមមានកងោកស្វាមនព្រៃនិងជ្រូកព្រៃជាដើមការចុះសិបអង្គនេះធ្វើឡើងចាប់ពីថ្ងៃទី25ដល់ថ្ងៃទី28ខែតុលាកន្លងទៅព្រៃសាគមភ្នំសេះមានផ្ទៃដីជាង3000ហិកតាដែលប្រមូលមូលដ្ឋានរួមគ្នាថែទាំតាំងពីឆ្នាំ2009ដល់ឆ្នាំ2018ទៅក្រសួងកសិកម្មចុះបញ្ជីជាព្រៃសាគមការពារធម្មជាតិស្របច្បាប់ប្រជាសាគមថាព្រៃសាគមភ្នំសេះសម្បូរដើមឈើធំៗមានដំណ័យដូចជាបេងធ្នង់និងនួនសក្រំនិងឈើទាលជាដើមក៏ប៉ុន្តែនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះឈើកម្រទៅនេះត្រូវបានជលមើលលុយកាប់អស់ស្ទើរទាំងស្រុងអនុប្រធានសហគមន៍ព្រៃឈើភ្នំសេះលោកហៀសំអឿនថ្លែងថាការដោះស្រាយវិបត្តិព្រៃឈើនៅក្នុងតំបន់ព្រៃសហគមន៍ភ្នំសេះកំពុងស្ថិតក្នុងភាពតក់ច្រកដោយសារមន្ត្រីជំនាញហើយនៅអាជ្ញាធរនៅតែប្រងើកកន្តើយមិនបង្ក្រាបបទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពយូរអង្វែងនោះទេលោកគិតថាបំណងរបស់អាជ្ញាធរមិនចង់ឲ្យព្រៃឈើគង់វង្សទេបានជាមិនអើពើចាត់វិធានការច្បាប់ចំពោះអ្នកពាក់ព័ន្ធបំផ្លាញព្រៃឈើវិលមកគ្រប់សហគមន៍ទាំងអស់និយាយរួមគ្រប់3តំបន់ព្រំសេះខ្ញុំបានដូចគ្នាកាប់បើនិយាយរួមច្បាប់នឹងវិញធ្វើធ្វើដូចអត់មានច្បាប់មានត្រឡប់អញ្ចឹងអត់មានខ្លាចនិយាយរឿងច្បាប់ទេនិយាយរឿងថាអ្នកណាកាប់អនុបាននិយាយអញ្ចឹងប្រយោចេះទៅទៅបន្តបន្តដូចថាមនុស្សខ្ញុំមិនចង់ឲ្យព្រៃនៅបន្តទៅគេត្រង់កំតិចចូលប្រយោនោះឆ្លើយតបទៅនឹងការនៅឡាននេះមេឃុំអូក្រៀងលោកកែបុផាមានប្រសាសន៍ថាអាញាធរឃុំនឹងមន្ត្រីជំនាញបានកំណត់អត្តសញ្ញាណអ្នកកាប់ទន្ទ្រានដីព្រៃហើយកំពុងធ្វើរបាយការណ៍លម្អិតមួយឈានទៅរកការអនុវត្តច្បាប់ដល់អ្នកប្រព័ន្ធនៅពេលឆាប់ៗនេះលោកបញ្ជាក់ថាអាជ្ញាធរនឹងមានប្រកលដីព្រៃដែលកាប់ទន្ទ្រាននោះជាសម្បត្តិបុគ្គលនោះទេនឹងត្រូវដកហូតមកជាសម្បត្តិរដ្ឋវិញថាជាជើងមិនអោយទេព្រោះយើងបានជម្រាបគាត់យើងបានធ្វើកិច្ចសន្យាហើយកិច្ចសន្យាឈប់កាប់រៀនកិច្ចសន្យាមិនអនុញ្ញាតឲ្យធ្វើជាកម្មសិទ្ធិអញ្ចឹងលោកតែដោយសារពួកនេះល្មើសវាចូលចិត្តតែធ្វើពេលយប់បាត់មើលនេះគឺធ្វើតែពេលយប់អញ្ចឹងពេលថ្ងៃយើងទៅអត់មានជួបអីទេហើយយើងមិនអនុញ្ញាតឲ្យជន់ល្មើសរួចខ្លួនទេប្រជាសកម្មបានថែមថាប្រិសកម្មចំនួន2ទៀតដែលនៅជាប់ប្រិសកម្មភ្នំសេះគឺប្រិសកម្មថ្មតលេនិងប្រិសកម្មភ្នំបាក់ក៏កំពុងឈានទៅរកការបាត់បង់ទាំងស្រុងដែរដោយសារសកម្មភាពកាប់ទន្ទ្រានដើម្បីយកដីព្រៃធ្វើជាកម្មសិទ្ធិបុគ្គលនិងកាប់ឈើធ្វើជីវកម្មពីសំណាក់ពលរដ្ឋចំណូលស្រុកជុំវិញរឿងនេះអនុប្រធានសកម្មការពារប្រិឈើថ្មតលេលោកហៀឡងបរំថាស្ថានភាពប្រិសកម្មថ្មតលេដែលមានផ្ទៃដីជាង2000ហិកតាក៏កំពុងរងការកាប់ទន្ទ្រានដើម្បីយកដីយ៉ាងពេញទំហឹងក្រោយពីកាប់ឈើមានតម្លៃអស្ចារ្យទាំងស្រុងលោកថាសមាជិកសហគមន៍មានគ្នាទិញហើយខ្វះថាវិការចលបាតមិនអាចចោះការពារព្រៃនេះបានគ្រប់ជ្រុងជ្រោយទេហើយមិនត្រូវជំនាញហាក់មិនខ្វល់ខ្វាយក្នុងការថែទាំព្រៃនេះទៀតផងគឺកាប់ពីមុននោះវាពីមុននោះគឺកាប់នៅតិចតែដល់ឥឡូវគេចេះគំរីគំរីហើយទេទៅខាងសមាជិកឆានែលក៏ទីមិនទៅខាងនោះក៏ទីមិនទៅមិនចេះទៅព្រួយបារម្ភវាចេះតែអស់ទៅអស់ទៅហើយយូរៗអស់លីងមិនមានសល់អីទៀតប៉ុណ្ណឹងយកអីបានអីទៅជួយគប់ស្កាត់សមាគមបណ្ដាញយុវជនកម្ពុជាបានថែមថាប្រសិនបើអាជ្ញាធរខេត្តកោះចេះនៅតែមិនព្រមយកចិត្តទុកដាក់ដោះស្រាយវិបត្តិបរិស្ថាននេះទេប្រិយសហគមន៍ទាំង3នេះនឹងបាត់បង់របៀងគណៈសកម្មភាពកັບលូរៀននៃប្រិយនឹងកាប់ឈើមានតម្លៃនៅតែបន្តកើតមាននៅក្នុងចំណាការច្បាប់ពួកគេបារម្ភថាបលមើប្រិយឈើទៅនេះបានគម្រាមដល់ចម្រុះសាប្រិយនិងជីវភាពរស់នៅរបស់ប្រជាសហគមន៍មូលដ្ឋានដែលមានទំនាប់ដកហូតអនុផលប្រិយឈើដើម្បីដោះស្រាយជីវភាពជាច្រើនទសវត្សរ៍មកហើយខ្ញុំសនចររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតរដ្ឋាភិបាលអង់គ្លេសប្រកាសផ្ដល់ប្រាក់ជិត150លានដុល្លារដល់សមាគមអាស៊ានក្នុងគម្រោងស្ដារហេដ្ឋារចនាសម្ព័ន្ធបៃតងដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងអាកាសធាតុខូប26នៅទីក្រុងក្លាហ្គោក្នុងប្រទេសអង់គ្លេសចាររដ្ឋមន្ត្រីការបរទេសអង់គ្លេសអ្នកស្រី Liz Truss ប្រកាសបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី3ខែវិច្ឆិកាថាចក្រភពអង់គ្លេសនឹងសហការយ៉ាងជិតស្និទ្ធជាមួយបណ្ដាប្រទេសក្នុងសមាគមអាស៊ានដើម្បីសម្រេចបាននូវគម្រោងស្ដារហេដ្ឋារចនាសម្ព័ន្ធប្រកបដោយនិរន្តរភាពនិងគុណភាពក្នុងនោះមានដូចជាធម្មពលកកើតឡើងវិញនិងការដឹកជញ្ជូនប្រើធម្មពលស្អាតជាដើមដែលពិភពលោកត្រូវការជាចាំបាច់អ្នកស្រីគូបញ្ជាក់ថាគម្រោងទឹកប្រាក់ចំនួន150លានដុល្លារនេះនឹងគ្រប់គ្រងដោយធនាគារអភិវឌ្ឍអាស៊ី ADB សេចក្តីប្រកាសព័ត៌មានដដែលបន្តថាសមាគមអាស៊ានត្រូវការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចដែលមានពលរដ្ឋប្រមាណ5លាននាក់និងត្រូវធ្លាក់ខ្លួនក្រីក្រដោយសារតែវិបត្តិជំងឺ COVID-19
មិនត្រឹមតែប៉ុណ្ណោះអាស៊ានក៏បានផលិតឧស្ម័នផ្ទះកញ្ចក់យ៉ាងច្រើនដែលជាផ្នែកមួយនៃការបំពុលបរិស្ថានប្រទេសអង់គ្លេសបដិញ្ញាគាំទ្រសហគ្រាសបៃតងដើម្បីសម្រេចបាននូវគោលដៅកាត់បន្ថយការឡើងកម្ដៅភពផែនដីការកសាងហេដ្ឋារចនាសម្ព័ន្ធប្រកបដោយគុណភាពក្នុងកម្រិតស្តង់ដារអន្តរជាតិនិងការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាពជាដើមចូលរនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីចាលោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងប្រទេសចិនកាន់តែខ្លាំងឡើងខ្លាំងឡើងគណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមរបបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងយ៉ាងស្អិតល្មួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលោកហ៊ុនសែនអង្គមកដើរតាមគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរយ៉ាងសំខាន់មួយដែលគេតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចឈរជាបង្អែកការពាររបបលោកហ៊ុនសែនបានរឹងមាំជារៀងរហូតដែរឬទេចាសសូមលោកនាងរងចាំស្ដាប់បទវិភាគអំពីរឿងនេះរបស់លោកជុនច័ន្ទបតនៅពេលបន្តិចទៀតនេះចា ចូលនាងជាទីមេត្រីស្ថាបនិកគណៈបកបេះដូងជាតិអះអាងថាគណៈបកនេះកំពុងធ្វើសកម្មភាពតស៊ូនយោបាយផ្នែកការទូតជាមួយបណ្ដាប្រទេសជាមិត្តដើម្បីជំរុញទៅក្រសួងមហាផ្ទៃអនុញ្ញាតចុះបញ្ជីឲ្យគណៈបកនេះបានធ្វើសកម្មភាពនយោបាយបានអ្នកវិភាគសង្កេតឃើញថាបើគណៈបកនយោបាយដែលបកកាន់អំណាចមើលឃើញថាអាចមានលោកសំរងស៊ីឬលោកកឹមសុខានៅពីក្រោយនោះគណៈបកទាំងនោះទំនងជាពិបាកនៅក្នុងការធ្វើសកម្មភាពនយោបាយចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះស្ថាបនិកគណៈបកបៃដងជាតិលោកសៀមផ្លុកលើកឡើងថាក្រសួងមហាផ្ទៃនៅតែមិនព្រមចុះបញ្ជីគណៈបករបស់លោកទៀតលោកក្រុងជួបតំណាងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាដើម្បីជម្រាបអំពីវត្តមានគណៈបកបៃដងជាតិនិងអំពីគោលដៅនិងសកម្មភាពក្នុងឆាកនយោបាយព្រមទាំងការប្រួយបារម្ភចំពោះលំហសិទ្ធិសេរីភាពនិងស្ថានភាពនយោបាយជាក់ស្ដែងនៅកម្ពុជាលោកសៀមផ្លុកឲ្យវិទ្យុអាស៊ីសេរីដឹងទៀតថាស្ថានទូតសហរដ្ឋអាមេរិកអនុញ្ញាតឲ្យក្រុមការងាររបស់លោកជួបនៅរុស្ស៊ីថ្ងៃសុក្រសប្តាហ៍នេះលោកឯដឹងទៀតថាកាលពីពេលថ្មីថ្មីនេះលោកបានជួបតំណាងទូតមួយចំនួនដូចជាសហភាពអឺរ៉ុបនិងតំណាងទូតជប៉ុនជាដើមការស្វាគមន៍រកអន្តរាគមន៍ពីអង្គទូតនៃប្រទេសលោកសេរីរបស់គណៈបកបៃដងជាតិនៅពេលនេះក្រោយពេលក្រសួងមហាផ្ទៃយឺតយ៉ាវមិនព្រមចុះបញ្ជីគណៈបកបៃដងជាតិតាមការស្នើសុំរបស់លោកទោះបីជាគណៈបកនេះបានកែសម្រួលឯកសារចំនួន3លើកទៅហើយតាមសំណើរបស់ក្រសួងមហាផ្ទៃក្តីការកែសម្រួលនឹងបំពេញបែបបទឡើងវិញចុងក្រោយគឺធ្វើនៅថ្ងៃទី17កញ្ញាដល់កិច្ចមកទល់ពេលនេះមានរយៈពេលជាង40ថ្ងៃមកហើយទោះបីជាច្បាប់ស្ដីពីវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយមានត្រា22ចែងថាក្នុងរយៈពេល30ថ្ងៃក្រសួងមហាផ្ទៃត្រូវឆ្លើយតបថាយល់ព្រមឬបដិសេធជំវិញនឹងរឿងនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការបំភ្លឺអំពីរឿងនេះបានទេនៅថ្ងៃទី3វិច្ឆិកាទោះជាយ៉ាងណាលោកខៀវសុភ័ក្រធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាពេលនេះក្រុមការងារក្រសួងមហាផ្ទៃកំពុងត្រួតពិនិត្យឯកសារនិងផ្ទៀងផ្ទាត់ស្នាមមេដៃដល់គណៈបកនេះបញ្ជូនទៅក្រសួងលោកថាត្រូវការពេលវេលាពិនិត្យចាប់សពគ្រប់ក្រសួងនឹងឆ្លើយតបទាក់ទងនឹងរឿងនេះអ្នកវិភាគនយោបាយដល់កំពុងដំណើរប្រទេសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខសង្កេតឃើញថាការយឺតយ៉ាវនៃការឆ្លើយតបរបស់ក្រសួងមហាផ្ទៃនៅពេលនេះមិនមែនជារឿងបច្ចេកទេសនោះទេប៉ុន្តែលោកថាជាការរៀងខ្ទប់ចរន្តនៃការកកើតឡើងវិញនៅគណៈបកប្រឆាំងមិនឲ្យមានដង្ហើមក្នុងការប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចលោកកឹមសុខយល់ថាក្រៅពីការរកអន្តរាគមន៍ពីអង្គទូតគណៈបកនេះត្រូវហ៊ានទាមទារសិទ្ធិរបស់ខ្លួនទៅក្រសួងមហាផ្ទៃនិងស្ថាប័នជាតិសំខាន់ៗមួយចំនួនទៀតហើយក្រៅពីនេះសកម្មជននៅក្រៅស្រុកក៏ត្រូវចូលរួមទាមទារសិទ្ធិសេរីភាពនេះដែររដ្ឋដែលមានក្រមលោកសំរងស៊ីនៅពីក្រោយដែលក៏អាចខ្លាយទៅជាកម្លាំងគម្រាមកំហែងទៅដល់អំណាចរបស់គេពីព្រោះក៏ជាលទ្ធភាពនៃការប្រមូលរួមកម្លាំងនៅថ្ងៃក្រោយដូច្នេះប្រសិនបើគេពិនិត្យឃើញគេនឹងគឺគណៈបកប្រជាជនហ្នឹងឃើញថាមានកម្លាំងចរន្តទាំងពីរនឹងកើតឡើងក្នុងកាលៈទេសៈនេះគេត្រូវតែខ្ទប់ហើយជុំវិញនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអ៊ីសានបានលើកឡើងថាបញ្ហាដែលយឺតយ៉ាវនេះគឺបណ្ដាលមកពីគណៈបកបៃដងជាតិមិនទាន់បំពេញបែបបទស្របតាមគោលការណ៍ច្បាប់ទៅក្រសួងមហាផ្ទៃមិនទាន់ឆ្លើយតបបើយើងបំពេញបែបបទមិនទាន់គ្រប់លក្ខណៈសម្បត្តិក្រសួងមហាផ្ទៃគេមិនអាចនឹងអនុម័តជូនទេបានបន្ថែមពីនេះ
លោកសុខអ៊ីសានធ្លាប់ចោទប្រកាន់ថាលោកសំរងស៊ីនៅពីក្រោយការបង្កើតគណៈបកបៃដងជាតិនិងផ្ដល់ឲ្យគណៈបកនេះជាង $200,000ក្នុងការដំណើរការបង្កើតគណៈបកនេះប៉ុន្តែក្រោយមកលោកសុខអ៊ីសានបានកែសម្ដីដោយមិនបញ្ចេញឈ្មោះគណៈបកនោះទេដោយត្រឹមតែនិយាយថាគណៈបកបង្កើតថ្មីមួយនៃអតីតមន្ត្រីគណៈបកប្រឆាំងមានលោកសំរងស៊ីនៅពីក្រោយទោះបីជាយ៉ាងណាក៏ដោយលោកសៀមភ្លុកបានបដិសេធជំវិញនឹងការចោទប្រកាន់របស់លោកសុខអ៊ីសាននេះលោកសៀមភ្លុកយល់ថាស្ថិតនៅក្នុងបរិយាកាសនៃដំណើរការចុះបញ្ជីគណៈបកនយោបាយដែលពោពេញដោយភាពស្មុគស្មាញនិងយឺតយ៉ាវបែបនេះធ្វើឲ្យគណៈបកបៃតងជាតិមានក្តីកង្វល់និងចាត់ទុកថាជាចេតនានយោបាយជាជាងការយកចិត្តទុកដាក់ចំពោះការគោរពអនុវត្តតាមនីតិវិធីលោកយល់ថាករណីនេះនឹងធ្វើឲ្យជាអត្តពលអាក្រក់និងជាមន្ទិលសង្ស័យដល់ការជិតទុកចិត្តពីសាធារណមតិជាតិនិងអន្តរជាតិចំពោះដំណើរការប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានីវ៉ាស៊ីនតោនបាទវិភាគចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរៃទាំងអស់ជាទីមេត្រីចាលោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងខណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមរបបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលហ៊ុនសែនឲ្យងាកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចឈរជាបង្អែកការពាររបបលហ៊ុនសែនបានរឹងមាំទៀតដែររហូតដល់ទេនោះចាសសូមអញ្ជើញលោកនាងស្ដាប់បទវិភាគមួយរបស់លោកជុនច័ន្ទបតអំពីរឿងនេះយ៉ាងពុះស្ដារដូចតទៅចាសំភារថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលោកហ៊ុនសែនបានបំផ្លាញចោលនូវក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើគន្លងមួយឆ្ពោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រាកដលោកហ៊ុនសែនបានរំលាយចោលគណៈបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានឥទ្ធិពលបំផុតអាចតទល់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លើអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកឥតស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពអឺរ៉ុបបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែចាត់វិធានការជាហោហែដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះចំណាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនតែម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់កាន់អំណាចកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលទាហានប៉ូលីស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានកេរ្តិ៍ឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កកទ្រព្យសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដទៃទៀតនៅលើពិភពលោកនិងមិនមានសិទ្ធិចូលមកជាន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានបំណងបង្ខំឲ្យរបបលោកហ៊ុនសែនស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈរលើគោលការណ៍អព្យាក្រឹតចំពោះគោលនយោបាយការបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទណ្ឌកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេកន្ទ្រាញរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលដែលសម្ពាធនឹងទណ្ឌកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែនលោកហ៊ុនសែនក៏កាន់តែស្រវាសតិញរត់ទៅពឹងចិនឲ្យជួយរឿងរត់ទៅពឹងចិនឲ្យជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញ
លោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទេសចរចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិនពីសង្គ្រប់ជំនួយជាមួយចិននិងអន្តរអន្តរជាតិបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំបូងបង្អស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាគតិចណាស់ដែលចិនបានច្រានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនិងការទូតគេឃើញចិនចេញមុខគាំទ្ររបបលោកហ៊ុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលោកហ៊ុនសែនទប់ទល់នឹងទណ្ឌកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រៅនេះហើយទើបគេឃើញលោកហ៊ុនសែនតែងតែទៅត្រកទៅរកចិនពេលខ្លះទៅទាំងបញ្ច្រាស់ទឹះនិងតែងតែសម្ដែងឲ្យគេឯងឃើញថាចិនគឺជាបង្អែករឹងមាំតែមួយគត់ដែលអាចការពាររបបលោកបានក្រៅតែពីបង្ហាញភាពលំអៀងអួតសរសើរលួងលោមយកចិត្តចិនគេសង្កេតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្គើនឹងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុកបុកម្នេញគៀបសង្កត់លើក្រុមប្រជាជននិងសកម្មជនដែលឈឺឆ្អែលបញ្ហាសង្គមនៅពេលមានការរិះគន់ឬសម្ពាធពីលោកខាងលិចម្ដងម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពាធលើលោកកាន់តែខ្លាំងលោកនឹងរុញក្រុមប្រជាជនឲ្យកាន់រលាយកាន់តែឆាប់ជាការពិតណាស់បើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្គឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចស្ថិតនៅក្នុងស្ថានភាពរឹងមាំដើម្បីឈរជាបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនិងទៅថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះក្នុងរយៈពេលជាង40ឆ្នាំចុងក្រោយនេះចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយោធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយនិងគ្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេដឹកនាំជាមនុស្សផ្ដាច់ការប្រព្រឹត្តអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបង្អែករបស់មេដឹកនាំផ្ដាច់ការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុគស្មាញជាច្រើនដែលអាចរារាំងមហាអំណាចថ្មីមួយនេះមិនឲ្យសម្រេចមហិច្ឆតាលឿនរហ័សរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអស់ពេលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's Rise ឬអវសាននៃការរះឡើងរបស់ចិនចេញផ្សាយដោយទស្សនវដ្ដីមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិ២រូបគឺលោក Michael Beckley និង Hal Brand បានវិយតម្លៃថាក្រុងប៉េកាំងកំពុងអស់ពេលឈួងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរគាត់សម្គាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរុញខ្លួនឯងយ៉ាងគំហុកបែបនេះក៏ដោយសារតែចិនជិតអស់ពេលក្នុងការរីចម្រើនតទៅទៀតហើយហើយក្រុងប៉េកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពីភាពភ័យស្រួយធ្ងន់ធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលាក់កំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមិនមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះកំណើនសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តនឹងការស្វាគមន៍របស់ពិភពលោកដែលជាកត្តារួមចំណែកទាញឲ្យចិនដើរយឺតលោក Michael Beckley និងលោក Hal Brand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទន្លេចំនួនពាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលថាមពលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបាត់បង់ដីស្រែចម្ការដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលនាំចូលផលិតផលកសិកម្មច្រើនជាងគេបង្អស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបាត់បង់ធនធានមនុស្សដែលជាកម្លាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់និងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនិងបង្កើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្តាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់
ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសហគ្រាសឯកជនមិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគ្រាសគ្រប់គ្រងដោយរដ្ឋទទួលបានប្រមាណ 80% នៃកម្ចីនិងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបែបផ្ដាច់ការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់នូវការគ្រប់គ្រងរបស់ពិភពលោកជាក់ស្ដែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភាគច្រើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញសន្និដ្ឋានថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធំធំចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាស្ត្រទាំងពីសំណាក់ក្រុមប្រទេសនៅក្នុងតំបន់ដែលកំពុងមានចំនួនជាមួយចិននៅសមុទ្រចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងផ្សេងទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់និយាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួនដូច្នេះទើបគេមើលឃើញថាមានការបង្កើតឡើងនៅក្រុមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo-Pacific ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយទើបពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនធ្លាប់ប្រកាសជាច្រើនលើកច្រើនសារថានឹងប្រើកម្លាំងទ័ពដើម្បីវាយយកកោះនេះប្រសិនបើកោះតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យផ្ដាច់ចេញពីចិនប្រសិនបើចិនកំពុងមានបញ្ហាស្មុគស្មាញជាច្រើនដោយការអះអាងរបស់អ្នកជំនាញមែននោះចិនប្រហែលជាពិបាកធ្វើជាបង្អែករឿងមួយរបស់មេដឹកនាំផ្ដាច់ការដែលមិនគោរពសិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំធំដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរមែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរលើរបបលោកហ៊ុនសែននៅឡើយទេសហភាពអឺរ៉ុបទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម 20% នេះក៏បានធ្វើឲ្យរបបលោកហ៊ុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្លេះលោកហ៊ុនសែនមិនរត់ទៅពឹងចិនឲ្យជួយបើកចំហទីផ្សារសម្រាប់ទំនិញកម្ពុជានោះឡើយជាការពិតណាស់ប្រសិនបើលោកហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនកំទេចគណៈបកប្រឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេកម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកគ្រួសាររបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហែលជាគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាបត់ដោយស្ដារប្រជាធិបតេយ្យឲ្យរស់ឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទុកបុកម្នេញក្រុមប្រជាងឈប់ធ្វើបាបអ្នកឈឺឆ្អាលបញ្ហាសង្គមនោះកម្ពុជាអាចទទួលបានអ្វីអ្វីដែលបាត់បង់មកវិញទាំងអស់ហើយលោកហ៊ុនសែននិងមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលទណ្ឌកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែអេរីយ៉ាបត់ធ្វើកំណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រាកដលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមធ្យោបាយល្អបំផុតគឺត្រូវកំទេចក្រុមប្រឆាំងដើម្បីបន្តកាន់អំណាចដូច្នេះហើយបានជាមានការសន្និដ្ឋានថាអ្វីអ្វីដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគត់គឺដើម្បីការពារអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោកយ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្ដាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលនៅមានជីវិតបណ្ឌិតកែមលីបានលើកឡើងថាអំណាចដែលឋិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបើលោកហ៊ុនសែននៅតែបន្តដឹកនាំបែបផ្ដាច់ការរបបរបស់លោកក៏នឹងបន្តទទួលរងទណ្ឌកម្មពីប្រទេសប្រជាធិបតេយ្យធំធំហើយទណ្ឌកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសចិនដែលលោកហ៊ុនសែនតែងរត់ទៅពឹងជាបង្អែកនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ចីដង្ហើមដកបានគ្រប់ទៅពេលនោះដែរព្រោះថាចិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដោខ្យល់រួចហើយដែរខ្ញុំជួនច័ន្ទបុត្រ With you Azizi Saray Washington ចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាងងាកមករឿងកូនសកម្មជនគណៈបកប្រឆាំងឯនេះវិញកូនប្រុសរបស់សកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ដែលមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតគឺយុវជនកសវណ្ណឆៃដែលរងផលប៉ះពាល់សតិបញ្ញាកាន់តែធ្ងន់ធ្ងរក្នុងស្ថានភាពជីវិតរស់នៅក្នុងពន្ធនាគារជាច្រើនខែមកនេះម្ដាយរបស់យុវជនកសវណ្ណឆៃស្ដីបន្ទោសថារបបក្រុងភ្នំពេញជាអ្នកធ្វើបាបក្រុមគ្រួសារលោកស្រីនិងចាប់ឃុំខ្លួនធ្វើឲ្យកូនប្រុសលោកស្រី
ីធ្លាក់ដល់សភាពជំងឺបាត់បង់សតិធ្ងន់ធ្ងរចាប់ពីរដ្ឋធានី Washington ចាលោកសេចក្តីបណ្ឌិតសូមជួនសេចក្តីរាយការណ៍នេះពុស្ដាយុវជនកសវណ្ណឆៃបានប៉ះពាល់ដល់សតិអារម្មណ៍ធ្ងន់ធ្ងរហើយនិយាយលែងយល់សាច់ការហើយក្រោយពេលជាប់ឃុំក្នុងមណ្ឌលអប់រំកែប្រែម៉ូ២ជាង4ខែមកនេះម្ដាយរបស់យុវជនកសវណ្ណឆៃគឺលោកស្រីព្រំចន្ទថានិយាយថាកូនប្រុសរបស់លោកស្រីបានបាត់បង់ស្មារតីស្ទើរតែទាំងស្រុងលោកស្រីព្រួយបារម្ភថាស្ថានភាពជំងឺនេះនឹងពិបាកព្យាបាលឲ្យជាដូចដើមនៅពេលដែលយុវជនកសវណ្ណឆៃត្រូវបានដោះលែងមកវិញការវិវត្តនៃជំងឺខ្សោយបញ្ញាស្មារតីឬហៅថាអូទីសឹមរបស់យុវជនកសវណ្ណឆៃទៅជាធ្ងន់ធ្ងរក្នុងរយៈពេលប្រមាណខែចុងក្រោយនេះដោយសារក្នុងពេលជាប់ឃុំឃាំងនេះគាត់ខ្វះអាហារូបត្ថម្ភកើតកមរមាស់ពេញខ្លួនការគេងមិនបានគ្រប់គ្រាន់និងការមិនបានលេបថ្នាំព្យាបាលជំងឺលោកស្រីព្រំចន្ទថារំលឹកថានៅមុនការចាប់ខ្លួននោះកូនប្រុសរបស់លោកស្រីជាក្មេងមានចរិតស្លូតបូតមិនចេះរញ៉េរញ៉ៃជាមួយអ្នកដទៃគ្មានមិត្តភ័ក្តិមិនចូលចិត្តនិយាយស្ដីច្រើននោះទេព្រោះយុវជនរូបនេះមានជំងឺអូទីសឹមពីកំណើតជាង10ឆ្នាំមកនេះលោកស្រីមិនដាល់ធ្វើប្រហែសក្នុងការនាំកូនប្រុសទៅទទួលការព្យាបាលជំងឺអូទីសឹមតាមការកំណត់របស់គ្រូពេទ្យម្ដងណាឡើយក្នុងពេលជាប់ឃុំនេះជីដូនបង្កើតរបស់យុវជនកសវណ្ណឆៃដែលមានអាយុជាង80ឆ្នាំក៏ទទួលមរណភាពដែរលោកស្រីព្រំចន្ទថាបានលាក់បាំងមិនទាន់ឲ្យកូនប្រុសដឹងអំពីរឿងនេះទេព្រោះខ្លាចកូនប្រុសកាន់តែពិបាកចិត្តនៅក្នុងពន្ធនាគារលោកស្រីព្រំចន្ទថាបន្តទៀតថាទាំងនគរបាលមន្ត្រីពន្ធនាគារនិងមន្ត្រីតុលាការសុទ្ធតែដឹងនិងលួចបង្ហាញការអនាថាកសវណ្ណឆៃមានសតិមិនល្អតែពួកគេមិនហ៊ានអនុវត្តតាមវិជ្ជាជីវៈរបស់ខ្លួនឲ្យឯករាជ្យនឹងនៅតែធ្វើបាបកសវណ្ណឆៃតាមបញ្ជារបស់ថ្នាក់លើលោកស្រីជឿថាអ្នកដែលបញ្ជាឲ្យមន្ត្រីជំនាញតាមធ្វើបាបក្រមរដ្ឋាភិបាលស្រីគឺជាមេដឹកនាំរបបក្រុងភ្នំពេញគាត់អត់ចងចាំទេខ្ញុំនិយាយចឹងទៅគាត់អង្គុយគិតមកស៊ូចឹងទៅអត់គាត់និយាយមកវិញតែជើងទៅមុខទៅក្រោយសូមតែមន្ត្រីពន្ធនាគារដែលមកឈោកមើលដែលខ្ញុំទៅជួបកូនខ្ញុំគាត់ដឹងតែប៉ុន្តែតុលាការគាត់វាដូចថាស៊ូឲ្យចាក់ខុសមិនលែងមនុស្សខុសចឹងគេគាត់ចង់គម្រាមកំហែងគាត់ចង់ដាក់ទោសទណ្ឌកម្មក្រុមហ៊ុនសាខ្ញុំហ្មងហ្នឹងបានគាត់ធ្វើបែបហ្នឹងពាក់ព័ន្ធនឹងស្ថានភាពជំងឺរបស់យុវជនកាសវណ្ណឆៃអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវនាពន្យល់ថាខាងពន្ធនាគារมันអាចវាតម្លៃពីស្ថានភាពជំងឺនេះបានទេគឺមានតែគ្រូពេទ្យឬអ្នកឯកទេសផ្លូវចិត្តប៉ុណ្ណោះទោះយ៉ាងណាលោកនឹងជំរុញឲ្យមន្ត្រីពន្ធនាគារជួយតាមមើលស្ថានភាពវិវត្តរបស់យុវជនរូបនេះប្រសិនបើមានអាការៈមិនប្រក្រតីឬតាក់ទងនឹងបញ្ហាសុខភាពខ្ញុំសួរនាំសិនហើយយើងក៏មិនអាចមានការវាយតម្លៃណាច្បាស់ថាគាត់មានស្ថានភាពយ៉ាងម៉េចយ៉ាងម៉េចព្រោះវាអត់មានអ្នកជំនាញដើម្បីវាយតម្លៃគាត់យើងមើលតែពីក្រៅបានយើងទួយើងទីតុងអីតាមវត្តចោតអីហ្នឹងវាបានប៉ុន្តែបើថាតាមលក្ខណៈបច្ចេកទេសហ្នឹងទៅអ្នកជំនាញចិត្តសាស្ត្រឯនឹងសុខភាពផ្លូវចិត្តហ្នឹងមកវាយតម្លៃបានធ្វើទៅកើតណាយុវជនកាសវណ្ណឆៃកើតឆ្នាំ2004គឺជាកូនប្រុសរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរាជធានីភ្នំពេញរបស់គណៈបកសង្គ្រោះជាតិគឺលោកកកកំភាយុវជនរូបនេះចាប់ផ្ដើមមានចិត្តខឹងជាមួយនឹងរដ្ឋាភិបាលនិងបដាលឲ្យប៉ះពាល់ស្មារតីឡើងវិញនៅពេលដែលប៉ូលីសចាប់ខ្លួនឪពុកកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2020ពីបទផ្ដើមគំនិតក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាណនៅពេលគិតដល់ការចាប់ខ្លួនឪពុកម្ដងយុវជនរូបនេះតែងតែបញ្ចេញអារម្មណ៍ខឹងសម្បាមិននិយាយស្ដីរកគេឯងហើយនៅពេលខ្លះគាត់យកក្បាលទៅបោកផ្ទប់នឹងជញ្ជាំងឬទៅដាល់ដុំអិតដើម្បីបញ្ចេញកំហឹងយុវជនកសវណ្ណឆៃក៏តែងតែចេញតវ៉ាជាមួយម្ដាយនិងក្រុមស្ត្រីថ្ងៃសុខដើម្បីទាមទារឲ្យតុលាការនិងរដ្ឋាភិបាលដោះលែងហើយទម្លាក់បទចោទប្រកាន់លើឪពុករបស់ខ្លួនដែរកាលពីឆ្នាំ2020យុវជនកសវណ្ណឆៃធ្លាប់ត្រូវបាននគរបាលប៉ុស្តិ៍ចាក់អង្រែលើខណ្ឌមានជ័យចាប់ឃុំខ្លួនក្នុងប៉ុស្តិ៍ប៉ូលីសចំនួន2យប់2ថ្ងៃម្ដងរួចមកហើយគឺនៅខែតុលាឆ្នាំ2020ប៉ូលីសបានចោទថាយុវជនកសវណ្ណឆៃចូលក្នុងទីហាមឃាត់គឺបរិវេណទីស្នាក់ការគណៈបក្សសង្គ្រោះជាតិយុវជនកសវណ្ណឆៃបានប្រាប់ម្ដាយថាក្នុងពេលឃុំខ្លួននោះប៉ូលីសបានដាក់ខ្នោះដៃហើយវាដំលើខ្លួននិងដាល់ផ្ទៃមុខគាត់ជាច្រើនដៃរួចទើបបង្ខំឲ្យគាត់ធ្វើកិច្ចសន្យាទទួលកំហុសដែលបានចូលទីហាមឃាត់ជាថ្នូរនឹងការដោះលែងមកវិញក្រោយមកទៀតនៅចុងខែមេសាជនមិនស្គាល់មុខ2នាក់បានជិះម៉ូតូមួយគ្រឿង
លោកគប់យុវជនកាសវណ្ណឆៃនិងដំអិតតាន់ត្រូវចំក្បាលខាងឆ្វេងបណ្ដាលឲ្យរបួសដេកចំនួន20ធ្នេហើយសមត្ថកិច្ចមិនទាន់បានចាប់ជនបង្កនិងអ្នកបញ្ជាយកមកផ្ដន់ទោសទូនៅឡើយទេនៅយប់ថ្ងៃទី25មិថុនាក្រមនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកាសវណ្ណឆៃដល់ក្នុងផ្ទះដោយចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមបណ្ដាញសង្គម Telegram និងត្រូវបានតុលាការចាប់ឃុំខ្លួនដល់សប្ដាហ៍ក្រោយលោកស្រីព្រំច័ន្ទថាបញ្ជាក់ថាដើមហេតុរឿងនេះដោយសារមានមនុស្សមួយក្រុមនៅក្នុងបណ្ដាញសង្គមនាំគ្នាជេរប្រមាថថាឪពុកកសវណ្ណឆៃជាជនក្បត់ជាតិនិងជេរញុះញង់ឲ្យកូនលោកស្រីជេរតបនិងឈានដល់ការប្រមាថរដ្ឋាភិបាលតាំងតែពីពេលប៉ូលីសចាប់ខ្លួនលោកកកុម្ភានិងយុវជនកសវណ្ណឆៃដាក់ឃុំមកអ្នកស្រីព្រំច័ន្ទថាលែងអាចចេញទៅប្រកបមុខរបរអ្វីបានហើយក្រុមគសាគាត់ក៏ត្រូវរងការរើសអើងពីអ្នកភូមិផងដែរក្រមស្ត្រីតវ៉ារៀងរាល់ខែសុខតែងតែបដាក់វេនគ្នាទៅជួយដេកកំដរដើម្បីលើកទឹកចិត្តអ្នកស្រីព្រំច័ន្ទថាសមាជិកក្រមស្ត្រីតវ៉ារៀងរាល់ខែសុខគឺលោកស្រីសេងច័ន្ទថនឲ្យដឹងថាលោកស្រីព្រំច័ន្ទថាដេកយំខ្សឹបខ្សួលអាណិតកូនប្រុសស្ទើររាល់យប់ម្ដងមកកាលលោកស្រីព្រំច័ន្ទថាស្រែកយំដល់ខ្សោះអស់ពីខ្លួនទើបសម្រានលក់ចឹងយើងជាទៅដើម្បីឲ្យមានជីគ្នាយប់ឡើងកុំឲ្យគាត់ស្ងាត់ស្ងេះស្ងោចអណោចឲ្យធំពាកទៅវិញបាត់ពាកទៅស្ដាំបាត់រកមុខអង្ឃើញរកមើលមុខម្ដាយក៏មិនបានមុខប្ដីក៏បាត់កូនក៏បាត់ចឹងពួកយើងទៅនេះដើម្បីឲ្យគាត់បានជីគ្នាចឹងកាលពីថ្ងៃទី1វិច្ឆិកាចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញលោកអួងវុធាបានសម្ដែងផ្ដន់ទាទោសយុវជនកាសវណ្ណឆៃចំនួន8ខែក្នុងបទញុះញង់បង្កឲ្យមានភាពពឹកវោធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែចៅក្រមបានកាត់តម្រឹមទោសដាក់ពន្ធនាគារឲ្យអនុវត្តត្រឹមតែ4ខែកន្លះហើយព្យួរទោសដែលនៅសល់និងបន្ថែមលក្ខខណ្ឌឋិតនៅក្រោមការតាមដានរបស់តុលាការរយៈពេល2ឆ្នាំតុលាការមិនបានបញ្ជាក់ថ្ងៃដោះលែងជាក់លាក់ទេតែបើតាមការកំណត់នេះអាញាធរត្រូវដោះលែងយុវជនកសវណ្ណឆៃនៅថ្ងៃទី9ខែវិច្ឆិកាអង្គការជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានរិះគន់សាលក្រមនេះថាជាការកាត់ក្តីបែបនយោបាយដើម្បីបង្ក្រាបសម្លេងរិះគន់ក្រុមអ្នកជំនាញឯករាជ្យរបស់អង្គការសហប្រជាជាតិ3រូបគឺអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបុនអ្នករាយការណ៍ពិសេសស្ដីពីការលើកកម្ពស់និងការការពារសិទ្ធិនៃសេរីភាពបញ្ចេញមតិអ្នកស្រីអៃរិនខាន់និងអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពរបស់ក្រុមអ្នកការពារសិទ្ធិមនុស្សអ្នកស្រីម៉ារីឡូឡឺបានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី2ខែវិច្ឆិកាបង្ហាញការសោកស្ដាយនិងរិះគន់ការកាត់ទោសអនីតិជនកសវណ្ណឆៃនិងជាក្មេងមានជំងឺខ្សោយសតិបញ្ញាឲ្យមានទោសពួកគេអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបង្ហាញឆន្ទៈការពារសេរីភាពបញ្ចេញមតិឡើងវិញអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាឲ្យដឹងថាតាំងពីដំបូងមកគឺក្រុមអង្គការជាតិនិងអន្តរជាតិតែងតែជំទាស់នឹងការចាប់ខ្លួនយុវជនកសវណ្ណឆៃអ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះយល់ថាការចាប់ខ្លួននេះបានជះឥទ្ធិពលអាក្រក់ដល់អនាគតរបស់យុវជនកសវណ្ណឆៃនិងជះឥទ្ធិពលមិនល្អដល់កេរ្តិ៍ឈ្មោះរដ្ឋាភិបាលថែមទៀតករណីនេះវាជាករណីធ្វើទុកបុកម្នេញទៅលើគ្រួសារនៃសកម្មជននយោបាយជាងការអនុវត្តណាបើទិន្នន័យគោលការណ៍អនុវត្តណាมันគបបីមានការចាត់វិធានការទៅលើកុមារកសវណ្ណឆៃដែលមានការក្រោយបញ្ញាស្មារតីបែបហ្នឹងទេគួរតែមានការដោះលែងតាំងពីដំបូងឡើយមកម្លេះអ្នកស្រីព្រំច័ន្ទថាជាម្ដាយរបស់យុវជនកសវណ្ណឆៃក៏មិនពេញចិត្តនឹងសាលក្រមនេះដែរលោកស្រីកំពុងរងចាំឲ្យដល់ថ្ងៃដោះលែងយុវជនកសវណ្ណឆៃសិនរួចហើយលោកស្រីនឹងពិភាក្សាជាមួយនឹងមេធាវីដើម្បីប្តឹងឧទ្ធរណ៍បន្តទៀតលោកស្រីនៅតែទទូចឲ្យតុលាការបញ្ឈប់ការធ្វើទុកបុកម្នេញនិងត្រូវផ្ដល់ភាពស្អាតស្អំជូនដល់គ្រួសាររបស់លោកស្រីឡើងវិញខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាប់តតងទៅនឹងសេចក្តីរាយការណ៍អំពីវិបត្តិនៃបញ្ហាចំនួនដីធ្លីនេះវិញគឺជាប្រជាពលរដ្ឋជាង 1,000 គ្រួសារដែលមានចំនួនដីធ្លីដ៏រ៉ាំរ៉ៃជាមួយក្រុមហ៊ុនស្កអំពើភ្នំពេញទទួលបានសំណងពីធនាគារ ANZ របស់ប្រទេសអូស្ត្រាលីនាយកប្រតិបត្តិអង្គការសមត្ថៈកម្ពុជាលោកអៀងវុធីប្រាប់វិទ្យុអេស៊ីសេរីថាធនាគារ ANZ បានវេរប្រាក់ពីធនាគារនៅអូស្ត្រាលី
ៅឲ្យពលរដ្ឋរួចរាល់ហើយប៉ុន្តែលោកបដិសេធមិនប្រាប់ឲ្យដឹងពីចំនួនទឹកប្រាក់នោះនៅឡើយទេព្រោះជាការសម្ងាត់ដែលជាលក្ខខណ្ឌកំណត់ដោយកិច្ចព្រមព្រៀងជាមួយធនាគារលោកអៀងវុទ្ធីបញ្ជាក់ថាប្រាក់ទាំងនោះមិនជាប់តាក់ទងទៅនឹងប្រាក់របស់ក្រុមហ៊ុនស្គរអំពើភ្នំពេញទេតែជាប្រាក់របស់ធនាគារ ANZ ដែលបានពីប្រាក់លើកម្ចីដែលធនាគារនេះបានផ្ដល់ឲ្យក្រុមហ៊ុនស្គរអំពើភ្នំពេញយកទៅវិនិយោគលោកថានេះជារឿងដ៏កម្រមួយដែលធនាគារសម្រាប់ផ្ដល់ប្រាក់ចំណេញរបស់ខ្លួនទៅឲ្យប្រជាពលរដ្ឋតើតោះនឹងធនាគារ ANZ នេះគឺជាការទៀមទាដាច់ដោយឡែកដែលប្រជាពលរដ្ឋបានធ្វើដែលតម្រូវឲ្យខាងធនាគារគាត់ពង្រាយមកវិញនៅថវិកានោះហើយនេះជាការចូលរួមចំណែកមួយពីខាងធនាគារនៅពេលដែលធនាគារបានធ្វើការសម្រេចចិត្តផ្ទេរនៅប្រាក់ចំណេញឬក៏ការប្រាក់ដែលខ្លួនទទួលបានអញ្ចឹងយើងគិតថានេះជាជំរើសមួយល្អដែលខាងធនាគារបានផ្ដល់នៅថវិកាមួយចំនួននេះដើម្បីជួយស្ដារទៅដល់ជីវភាពរបស់ប្រជាពលរដ្ឋហើយយើងសង្ឃឹមថាស្ថានភាពនៅតំបន់នេះនឹងត្រូវបញ្ចប់នៅពេលដែលយន្តការរបស់ក្រសួងនឹងចាប់ផ្ដើមវិញបន្ទាប់ពីកូវីដសេចក្តីថ្លែងការណ៍របស់អង្គការសមធម៌កម្ពុជាបានដឹងថាប្រាក់ដែលបានពីធនាគារ ANZ បង្វិលទៅឲ្យប្រជាពលរដ្ឋនោះគឺជាការប្រាក់ដែលធនាគារទទួលបានពីឆ្នាំ2011ដល់ឆ្នាំ2014ធនាគារ ANZ អូស្ត្រាលីរងការចាត់ប្រកាន់ថាបានជាប់ពាក់ព័ន្ធដោយប្រយោលដោយបានផ្ដល់ប្រាក់កម្ចីរាប់លានដុល្លារទៅឲ្យក្រុមហ៊ុនស្គរអំពើភ្នំពេញយកទៅវិនិយោគដោយមិនស្មោះត្រង់បង្កផលប៉ះពាល់ដល់ដីធ្លីរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺនិងការបណ្ដេញចេញពីដីធ្លីដោយបង្ខំជាដើមបើតាមអង្គការសមធម៌កម្ពុជាពលរដ្ឋជាង 1,000 គ្រួសារនៅខេត្តកំពង់ស្ពឺនោះជាអ្នករងគ្រោះពីការបណ្ដេញចេញដើម្បីយកដីទៅឲ្យក្រុមហ៊ុនដាំអំពៅកាលពីឆ្នាំ2010ដល់ឆ្នាំ2011រហូតមកដល់ពេលនេះចំនួនដីធ្លីដ៏រ៉ាំរ៉ៃនេះនៅមិនទាន់បញ្ចប់នៅឡើយដោយពលរដ្ឋនៅតែបន្តទាមទារសំណងពីក្រុមហ៊ុនស្គរអំពៅនិងជាថ្នូរទៅនឹងការបណ្ដេញចេញពាក់ព័ន្ធទៅនឹងក្រសួងពាក់ព័ន្ធរបស់រដ្ឋាភិបាលបានសម្រេចផ្អាកការដោះស្រាយបញ្ហានេះមួយអន្លើដោយសារតែវិបត្តិនៃជំងឺ Covid-19